នៅចំពោះមុខសម្ដេចតេជោប្រធានព្រឹទ្ធសភាអគ្គនាយកក្រុមហ៊ុន Kemco Motor និង Kemco Infrastructure របស់កូរ៉េខាងត្បូងបានបង្ហាបឲ្យដឹងពីគម្រោងចាប់ផ្ដើមបើករោងចក្រដំឡើងរថយន្តអគ្គិសនីនៅកម្ពុជានាពេលខាងមុខបន្ទាប់ពីទទួលបានការឯកភាពពីសម្ដេចធិបតីឲ្យក្រុមហ៊ុនពិនិត្យលទ្ធភាពបង្កើតរោងចក្រផលិតរថយន្តអគ្គិសនីនៅកម្ពុជា Dragon Nitro ប្រើវារួមបញ្ចូល Nitrogen ពពុះគ្រីមឡើងខាប់រសជាតិឆ្ងាញ់ប្លែកពិសាដល់ការទទួលខុសត្រូវនៅក្នុងឱកាសចូលជួបសម្ដែងការគួសមនិងទទួលទានអាហារថ្ងៃត្រង់ការងារជាមួយសម្ដេចតេជោហ៊ុនសែននាថ្ងៃទី11ខែកញ្ញាឆ្នាំ2024នៅទីក្រុងសេអ៊ូលដែលរៀបចំដោយលោកគីមជីនភ្យូអតីតប្រធានសភាកូរ៉េខាងត្បូងលោកផាក់ជូបុងអគ្គនាយកក្រុមហ៊ុន Kemco Motor និង Kemco Infrastructure បានជម្រាបជូនសម្ដេចតេជោថាក្រុមហ៊ុនរបស់លោកសប្ដថ្ងៃបានចាប់ផ្ដើមដំណើរការនៅកម្ពុជានិងមានបំណងបើករោងចក្រដំឡើងរថយន្តនៅកម្ពុជាពីព្រោះរថយន្តអគ្គិសនីកំពុងពេញនិយមទូទាំងពិភពលោកជាមួយនឹងការប្រើប្រាស់មានការកើនឡើងជាលំដាប់លោកអគ្គនាយកក្រុមហ៊ុន Kemco Motor ក៏បានបង្ហាញបំណងពង្រីកសកម្មភាពផលិតរបស់ក្រុមហ៊ុនឲ្យកាន់តែធំថែមទៀតហើយលោកបានសន្យាជាមួយសម្ដេចតេជោថានឹងខិតខំធ្វើការឲ្យអស់លទ្ធភាពសម្ដៅសម្រេចគម្រោងនេះឲ្យបានជោគជ័យដើម្បីរួមចំណែកនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាពិសេសប្រែក្លាយកម្ពុជាជាទីផ្សារផលិតរថយន្តអគ្គិសនីមិនត្រឹមប្រើប្រាស់នៅក្នុងប្រទេសប៉ុណ្ណោះទេថែមទាំងសម្រាប់ការនាំចេញទៅបណ្ដាប្រទេសនានាផងដែរតែយ៉ាងណាលោកក៏បានបញ្ជាក់ពីតម្រូវការចាំបាច់នៅបុគ្គលិកជំនាញសម្រាប់ដំណើរការរបស់ក្រុមហ៊ុនជំនួបអាហារការងារថ្ងៃត្រង់នេះលោកគីមជិនភ្ជូអតីតប្រធានសភាកូរ៉េខាងត្បូងក៏បានណែនាំជូនសម្ដេចតេជោនៅប្រធានក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យពហុបច្ចេកទេសកូរ៉េផងដែរគឺលោក Charles Lee លោកអតីតប្រធានសភាកូរ៉េបានបញ្ជាក់ថាការបង្ហាញនៅប្រធានក្រុមហ៊ុនទាំងពីររូបគឺដោយសារតែលោកមានបំណងពង្រឹងនិងពង្រីកថែមទៀតនៅផ្នែកសេដ្ឋកិច្ចនិងបណ្ដុះបណ្ដាលធនធានមនុស្សរបស់កម្ពុជាជាពិសេសនៅក្នុងវិស័យបច្ចេកវិទ្យាទំនើបដោយលោកចង់ឲ្យពលករកម្ពុជាដែលមកធ្វើការនៅប្រទេសកូរ៉េទទួលបានការហ្វឹកហ្វឺនផ្នែកបច្ចេកវិទ្យាបច្ចេកទេសដើម្បីពេលវិលត្រឡប់ទៅកម្ពុជាវិញអាចឲ្យពួកគេយកជំនាញនេះនៅក្នុងការអភិវឌ្ឍឧស្សាហកម្មដំឡើងរថយន្តអគ្គិសនីនៅកម្ពុជានិងផលិតសម្ភារៈសម្រាប់ផលិតរថយន្តដទៃទៀតឆ្លើយតបទៅនឹងការបណ្ដុះបណ្ដាលធនធានមនុស្សរបស់កម្ពុជាលើជំនាញបច្ចេកវិទ្យាទំនើបនេះដែរលោក Charles Lee ប្រធានក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យពហុបច្ចេកទេសកូរ៉េបានបង្ហាប់ជូនសម្ដេចតេជោពីគម្រោងនៃការបង្កើតវិទ្យាស្ថានពហុបច្ចេកទេសមួយនៅកម្ពុជាដើម្បីហ្វឹកហ្វឺនពលករជំនាញនៅកម្ពុជាសម្ដេចតេជោប្រធានព្រឹទ្ធសភាបានលើកឡើងថាពិភពលោកសប្ដងងាកទៅរកការប្រើប្រាស់រថយន្តអគ្គិសនីដែលនឹងរួមចំណែកនៅក្នុងការការពារបរិស្ថាននិងអាកាសធាតុដែលក្នុងនោះថ្មីត្បិតតែនៅកម្ពុជាចលនានៃការប្រើប្រាស់រថយន្តអគ្គិសនីមិនខ្លាំងតែសម្ដេចសង្ឃឹមថាទៅអនាគតការប្រើប្រាស់រថយន្តអគ្គិសនីដែលមានបច្ចេកវិទ្យាទំនើបនឹងកាត់បន្ថយការចំណាយធៀបនឹងការប្រើប្រាស់ប្រេងឥន្ធនៈដែលមានតម្លៃខ្ពស់គូបញ្ជាក់ថាការពិខែឧស្សាហភាឆ្នាំ2024កន្លងទៅក្នុងឱកាសពេលដែលសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាមកបំពេញទស្សនកិច្ចនៅប្រទេសកូរ៉េបានទទួលជួបជាមួយអគ្គនាយកក្រុមហ៊ុន Kemco Motor ដោយសម្ដេចធិបតីបានយល់ព្រមនឹងឯកភាពឲ្យក្រុមហ៊ុននេះធ្វើការសិក្សានិងលើកទឹកចិត្តឲ្យមានការបង្កើតរោងចក្រផលិតរថយន្តអគ្គិសនីនៅកម្ពុជាដែលនឹងផ្ដល់ឱកាសឲ្យកម្ពុជាជាទីផ្សារមួយដែលមិនត្រឹមតែអាចប្រើប្រាស់នៅក្នុងស្រុកប៉ុណ្ណោះទេថែមទាំងអាចនាំចេញទៅក្រៅប្រទេសថែមទៀតផង